អពរគុំព្រះជាម្ចាស់ដែលយើងបានជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងនីតិបោះពពាត់ចិនសូមឲ្យលោកបងប្អូនបានបើកទៅក្នុងព្រះគម្ពីរបរិទេវចំពុខ3ខ22ដល់ខ23ដែលយើងនឹងសិក្សាទៅលើប្រធានប័ណ្ណការលើកទឹកចិត្តសម្រាប់គ្រប់រដូវកាលនៃជីវិតផ្នែកទី1តើលោកអ្នកមានអ្វីខ្លះដែលពិតជាមិនប្រែប្រួលនិងមិនដาลបរាជ័យក្រៅពីព្រះជាម្ចាស់គឺគ្មានតបតេះសោះ សូមស្វាគមន៍ជុំអក្ននទីប៉ះពាល់ចិត្តជប៉ុននឹងកិច្ចបង្រៀនប្រាំបន្ទੂរបស់លោកបានដឆាលស្តេនលីប្រសិនបាលูกអ្នកគូព្រឹត្តិការណ៍នៃជីវិតរបស់លោកអ្នកនៅលើយាក្រាមលោកអ្នកអាចមើលឃើញចំណុចខ្លាំងនិងចំណុចខ្សោយបានយ៉ាងងាយស្រួលមានដូចជាទិរូបដែលចាប់កំណត់មកអ្នកដរជាទីស្រឡាញ់បានស្លាប់ការឡើងឋានៈនិងការទ្លាក់ចុះជាដើមលោកអ្នកនឹងឃើញពេលដែលពេញដោយប្រព oe និងពេលដែលមានភាពត្រេតត្រួត នៅពេលដែលតัวស្គាល់ពីភាពស្មោះត្រង់របស់ព្រះជាម្ចាស់នៅក្នុងពេលវេលាដ៏ល្អយើងតែងតែភ្លេចថាព្រះអម្ចាស់ក៏មានភាពស្មោះត្រង់នៅពេលដែលមិនល្អដែរនៅថ្ងៃនេះបណ្ឌិតស្ទែនលីរំលឹកយើងពីការចូលរួមចំណែក៤យ៉ាងរបស់ព្រះជាម្ចាស់ដែលនឹងនាំឲ្យមានការលើកទឹកចិត្តសម្រាប់គ្រប់រដូវកាលនៃជីវិតនៅក្នុងធម្មជាតិគឺយើងមានការផ្លាស់ប្តូររដូវកាលរបស់ផើងជីង ហើយយើងក៏មានការផ្លាស់ប្ដូររដូវកាលនៅក្នុងជីវិតរបស់យើងដែរប្រសិនបើលោកអ្នកគិតអំពីរដូវកាលយើងមានរដូវក្តៅនិងមានរដូវវស្សាហើយរដូវទាំងនេះគឺមានលក្ខណៈផ្សេងផ្សេងពីគ្នាយើងមិនមានរដូវវស្សាជារឿងរហូតឬក៏រដូវក្តៅជារឿងរហូតនោះទេប៉ុន្តែគឺមានការផ្លាស់ប្ដូររដូវកាលនៅក្នុងជីវិតរបស់ផងយើងនិងការផ្លាស់ប្ដូររដូវកាលនៅក្នុងធម្មជាតិជាច្រើនដងយើងផ្លិចការពិន ដែលថាយើងមានរដូវទាំងនោះនៅក្នុងជីវិតរបស់យើងផ្ទាល់ជាធម្មតានៅពេលដែលដល់ពេលដែលយើងមានវ័យជាទារកជាកុមារជាយុវជនជាមនុស្សដែលមានវ័យកណ្ដាលនិងជាច្រើនឆ្នាំកន្លងមកទៀតនៃជីវិតរបស់ផងយើងដូច្នេះវាក៏ជាពេលវេលាដែលចូលនៅក្នុងកលតិសៈនៃជីវិតរបស់ផងយើងដែរយើងមានប្រដៅជាច្រើននៅក្នុងជីវិតរបស់ផងយើងជាឧទាហរណ៍នៅពេលដែលយើងមានអារម្មណ៍ហាក់បីដូចជាឈ្ពោះទៅមុខ នឹងសម្រាប់បានជោគជ័យហើយបន្ទាប់មកគឺមានរដូវដែលមានអារម្មណ៍ថាហាក់បែកដូចជាឈោនៅស្ងៀមហើយអវ័យៗដូចជាមិនទៅមុខតទៅសោះរដូវកាលទាំងនោះនៅក្នុងជីវិតរបស់ផងយើងគឺអាចធ្វើឲ្យយើងមានអារម្មណ៍សុបាយចិត្តនិងស្កប់ចិត្តតែនឹងអវ័យៗតាមវិធីរបស់ផងយើងហើយរដូវកាលទាំងនោះក៏ធ្វើឲ្យយើងមិនសុបាយចិត្តនិងមិនស្កប់ចិត្តដែរព្រោះណារដូវកាលនោះគឺពោពេញដោយការមិនស្កប់ចិត្ត នឹងជាចរន្តដងគឺពុពេញទៅដោយបញ្ហាដែលมันអាចដោះស្រាយបានរដូវកាលទាំងនោះគឺមាននៅក្នុងជីវិតរបស់ផងជិងគឺមាននៅពេលដែលយើងមានអារម្មណ៍ជឿជាក់និងមានសុខវត្តភាពចំពោះបច្ចុប្បន្នកាលក៏ដូចជាអនាគតកាលរបស់ផងជិងហើយបន្ទាប់មកមានរដូវកាលដែលយើងមិនមានអារម្មណ៍ជឿជាក់ហើយក៏មិនមានសុខវត្តភាពដែរយើងមានការភ័យខ្លាចនិងមានការថប់អារម្មណ៍អំពីស្ថានភាពរបស់នៅនៅក្នុងជីវិតរបស់ផងជិង រដូវកាលទាំងនោះគឺមាននៅពេលដែលយើងមានអារម្មណ៍ថាមានសុខភាពល្អនិងមានការរំភើបប្រៀបដូចជាយើងអាចនឹងវាយពិភពលោកនេះយ៉ាងដូចនៅដែរមានរដូវកាលនៃជំងឺមានរដូវកាលនៃការបាក់ទឹកចិត្តការខូចចិត្តហើយជួនកាលគឺមានរដូវកាលនៃការអស់សង្ឃឹមមានពេលខ្លះរដូវកាលទាំងអស់នេះគឺធ្វើឲ្យយើងមានអារម្មណ៍ស្រឡាញ់ខ្លាំងដែលអាចទៅទួលយកបានដាច់ពីគេ ហើយមានពេលខ្លះពួកវាទាំងនោះក៏ធ្វើឲ្យយើងមើលទៅហាក់បីដូចជាមានការរំភើបនិងមិនគួរឲ្យជឿជាក់នៅពេលខ្លះមករដូវកាលទាំងនេះគឺមាននៅពេលដែលពួកគេមើលទៅអស់សង្ឃឹមមើលទៅដូចជាងងឹតសូន្យសុងមានទុកព្រួយហើយសម្រាប់យើងក៏យ៉ាងដូចនោះដែរតើមានកលការឬកុសិ្តីបិទຫນ້າមួយចំនួននៅក្នុងប្រពន្ធូលរបស់ព្រះជាម្ចាស់ដែលនឹងលើកទឹកចិត្តយើងនៅក្នុងពេលដែលរដូវកាលនៃជីវិតរបស់ផងយើង habitat ដូចជាស្ថិតនៅក្នុងស្ថានភាពអវិជ្ជមានតើមានបတ်ខาะកម្ពីឲ្យនៅគោលការណ៍ណាខ្លះនៅក្នុងព្រះបន្ទូររបស់ព្រះជីមចាដែលធ្វើតាមការតម្រូវការនីមួយៗនៃជីវិតរបស់ផងយើងដែរទេឬក៏តើយើងត្រូវស្ទិបស្ទងមើលព្រះកម្ពីហើយរកសេចក្តីពិតមួយសម្រាប់រដូវនេះហើយសេចក្តីពិតមួយទៀតសម្រាប់រដូវនោះគោលការណ៍មួយសម្រាប់រដូវនេះឬក៏គោលការណ៍មួយទៀតសម្រាប់រដូវនោះតើមានគោលការណ៍ណាមួយដែរទេ ពីព្រោះនៅពេលដែលខ្ញុំបានគិតអំពីរដូវផ្សេងៗគ្នាទាំងអស់នៅក្នុងជីវិតរបស់ផងខ្ញុំនឹងឆ្លងកាត់គឺมันមានគោលការណ៍ណាមួយនៅក្នុងព្រះគម្ពីរដែលខ្វល់ខ្វាយពីរដូវកាលទាំងអស់នេះឡើយនៅថ្ងៃនេះខ្ញុំនៅទីនេះដើម្បីប្រាប់លោកអ្នកមានគោលការណ៍មួយដែលនឹងធ្វើឲ្យលោកអ្នកឃើញនូវលក្ខណៈពិតនិងត្រੋตรុងលោកអ្នកហើយនឹងលើកទឹកចិត្តលោកអ្នក ក្នុងគ្រប់រដូវកាលដែលមានការផ្លាស់ប្ដូរនៅក្នុងជីវិតរបស់ផងយើងមិនថាជីវមានការអវ័យកាលនោះទេហើយនោះគឺជាអវ័យដែលខ្ញុំចង់និយាយនៅក្នុងប្រតិចាសានថ្ងៃនេះដែលមានចំណងជើងថាការលើកទឹកចិត្តសម្រាប់គ្រប់រដូវកាលនៃជីវិតទោះបីជារដូវកាលនៃពេលវេលាឬក៏រដូវកាលនៃកលៈទេសៈយ៉ាងណាក៏ដោយក៏យើងនឹងឆ្លងកាត់រដូវទាំងអស់នោះផងដែរដូច្នេះខ្ញុំចង់សួរលោកអ្នកថាតើមានគលការនេះដែរឬទេប៉ុតណាគឺវាមាន បានចំណេះថ្ងៃនេះខ្ញុំចង់ឲ្យយើងបានមើលនៅក្នុងព្រះកម្ពីបរិទេវចំពុះ3ខ22ដល់ខ23គឺខ្ញុំនឹកដល់ព្រះហរិតេសពបរោះរបស់ព្រះជាម្ចាស់ដែលមិនចេះរដុបព្រះអង្គមានព្រះហរិតេអាណិតអាសូរចំពោះខ្ញុំអតីបញ្ចប់ព្រះអង្គតាំងតែសំដាញព្រះហរិតេសពបរោះនិងព្រះហរិតេអាណិតអាសូរនេះសាជាថ្មីរៀងរាល់ព្រឹកព្រះហរិតេស្ម័គ្រស្ម័គ្ររបស់ព្រះអង្គមានទំហំប៉ុនបេកកាយ តើអ្វីទៅជាគោលការណ៍មួយនៅក្នុងប័ត្រខគម្ពីរដែលថាព្រះជាម្ចាស់នឹងប្រើដើម្បីជួយយើងឆ្លងកាត់គ្រົບការផ្ល ্লা បដូរនៅក្នុងរដូវកាលនៅក្នុងជីវិតរបស់យើងហើយគោលការណ៍នោះគឺជាភៀបស្មោះត្រង់របស់ព្រះជាម្ចាស់ភៀបស្មោះត្រង់របស់ព្រះជាម្ចាស់គឺជាគោលការណ៍មួយដែលនឹងឃើញលោកអ្នកឆ្លងកាត់គ្រົບការផ្ល ্লা បដូរនៅក្នុងរដូវកាលមិនថាជ្រើពណ្ណាមិនថាងងឹតពណ្ណាស្អោះសង្ឃឹមពណ្ណាអស់កម្លាំងពណ្ណាហើយគ្មានជំនួយពណ្ណា ឬក៏ល្អបណ្ណានោះទីមានគលការមួយដែលនឹងលើកទឹកចិត្តលោកអ្នកឲ្យឆ្លងកាត់គ្រប់ព្រឹត្តិការណ៍នេះមួយៗពេលដែលលោកអ្នកកឹតអំពីភៀសស្មោះត្រង់របស់ព្រះជីមចាមានន័យថាព្រះជីមចាតែងតែធ្វើអ வை មួយដល់ជាក់លាក់ថាព្រះអង្គនឹងធ្វើព្រះអង្គគោរពពាក្យសន្យារបស់ផងព្រះអង្គនោះគឺជាពេលដែលលោកអ្នកកឹតអំពីអ வை ដែលព្រះអង្គមានលក្ខណៈយ៉ាងដូចមួយដែរ ហើយលោកអ្នកគិតអំពីការសន្និមត់របស់ផងព្រះអង្គគិតអំពីភៀបស្មោះត្រង់របស់ផងព្រះអង្គហើយភៀបស្មោះត្រង់របស់ផងព្រះអង្គនោះគឺមានន័យថាព្រះអង្គមានភៀបនឹងណោព្រះអង្គមិនប្រែប្រួលព្រះអង្គអាចពឹងពាក់បានហើយព្រះអង្គមិនចេះឡើងចុះព្រះអង្គមិនបរាជ័យហើយព្រះអង្គអាចជឿទុកចិត្តបានព្រះអង្គមិនដាលមានការបរាជ័យទេហើយព្រះអង្គក៏មិនដាលស្ទាក់ស្ទើរនឹងសំញាំនោះដែរ អ្វីក៏ដោយដែរព្រះអង្គបានមានបន្ទូលគឺព្រះអង្គទ្រង់នឹងធ្វើហើយតែងតែធ្វើជានិចទៀតផងព្រះអង្គស្មោះត្រង់នៅក្នុងពេលល្អព្រះអង្គស្មោះត្រង់នៅក្នុងពេលមិនល្អដែរពីប្រពုហិបស្មោះត្រង់គឺជានិស្ស័យរបស់ផងព្រះអង្គហើយនៅក្នុងអតីតកាលរបស់ផងយើងលោកបានមានប្រសាទថាសេចក្តីស្មោះត្រង់ទ្រង់ THOM អអស់ចាណានោះគឺជារបៀបរបស់អ្នកនិពន្ធនៅក្នុងការនិយាយនៅពេលដែលលោកបានសម្លឹងមើលពីភាពស្មោះត្រង់របស់ផងព្រះជាម្ចាស់នឹងអ្វី ដែលពពាន់ទៅនឹងការពឹតដែលព្រះអង្គមិនប្រែប្រួលມັນមានទីបញ្ចប់ហើយព្រះអង្គតែងតែអាចពឹងពាក់បានសេចក្តីស្មោះត្រង់របស់ផងព្រះជាម្ចាស់នោះ THOM អស្ចារ្យណាស់ដែលសេចក្តីស្មោះត្រង់របស់ផងព្រះអង្គគ្របដណ្ដប់គ្រប់រដូវកាលទាំងអស់នៃជីវិតរបស់ផងវិញដូច្នេះហើយនៅពេលដែលลูกអ្នកគិតអំពីរឿងនេះลูกអ្នកគិតអំពីរដូវកាលនៃជីវិតរបស់ลูกអ្នកដែលកំពុងតែជួបប្រទះប្រសិនបើลูกអ្នកចំណាយពេលបន្តិច សម្លឹងមើលមុខជីវិតរបស់លោកអ្នកនោះចូលសួរខ្លួនអាយមើលថាតើខ្ញុំកំពុងស្ថិតនៅក្នុងរដូវកាលអ្វីខ្ញុំចង់ឲ្យយើងបានសម្លឹងមើលពីបីខរដែលតាក់ទងទៅនឹងសេចក្តីស្មោះត្រង់របស់ផងព្រះជាម្ចាស់ព្រោះព្រះអង្គដោះស្រាយដោយមានការสังកត់ធ្ងន់ពីភាពស្មោះត្រង់របស់ផងព្រះអង្គហើយបន្តមកខ្ញុំចង់ឲ្យលោកអ្នកអាចឆ្លងកាត់រដូវកាលនៃការផ្លាស់ប្តូរទាំងនោះនៅក្នុងជីវិតបានហើយខ្ញុំក៏ចង់ឲ្យយើងបានសួរនៅសំណួរខ្លួនអាយមួយទៀតថា តើអ្វីទៅជាមូលដ្ឋានគ្រឹះនៃការជឿលើសេចក្តីទាំងនោះរបស់ខ្ញុំម្យ៉ាងទៀតខ្ញុំដឹងថានោះគឺជាអ្វីដែលព្រះគម្ពីរបានចែងក្រៅពីភៀបសំហេតផលតើអ្វីទៅជាមូលដ្ឋានគ្រឹះសម្រាប់ខ្ញុំនៅក្នុងការជឿថាខ្ញុំអាចជឿថាព្រះជាម្ចាស់អាចពឹងពាក់បានថាទ្រង់មានភៀបនឹងណោថាទ្រង់មិនឡាងចោះមិនបរាជ័យនិងទុកចិត្តបានក្នុងគ្រប់រដូវកាលនៃជីវិតរបស់ផងខ្ញុំ ខ្ញុំចង់ឲ្យលោកអ្នកបានបើកទៅក្នុងព្រះកំពីចៅទយៈកថាចម្ពុ7ហើយនៅក្នុងចម្ពុនេះព្រះជាម្ចាស់បានមានបន្ទូលតាមរយៈលោកម៉ូសេប្រាប់ប្រជារាស្រ្តរបស់ផងព្រះអង្គឲ្យរំលឹកពួកគេគឺពិតណាព្រះអង្គតែងតែដាស់ទឿនពួកគេអំពីអវ័យដែលអាចនឹងកើតឡើងនិងអវ័យដែលនឹងកើតឡើងនៅពេលដែលពួកគេបានចូលទៅក្នុងទឹកដីសັນយាដែលព្រះអង្គបានមានបន្ទូលសັນយាជាមួយនឹងពួកគេហើយឥឡូវនេះពួកគេកំពុងតែឈោះទៅរកទឹះដីនោះហើយ ដូច្នេះហើយព្រះអង្គបានមានបន្ទូលតាមរជ្ជកលុមកុសេថាពួកគេគឺជាប្រជារិះដកបរីសិទ្ធហើយថាព្រះអង្គមជាមិនដាច់ជ្ររើសពួកគេដោយព្រោះតែពួកគេមានចំនួនច្រើននោះទេគឺព្រះអង្គបានជ្ររើសពួកគេដោយសារតែព្រះអង្គស្រឡាញ់ពួកគេនៅក្នុងចោទរជ្ជកថាជំពូក7ខ7ដល់ខ9បានចែងថាព្រះអង្គមជាស្រឡាញ់អ្នករាល់គ្នាហើយជ្ររើសអ្នករាល់គ្នាដូច្នោះមិនមែនអ្នករាល់គ្នាមានចំនួនច្រើនជាងចិត្តសាស្ត្រទាំងប៉ុន្មាននោះឡើយ តបតអ្នករាល់គ្នាជាជាតិសាសន៍មួយតូចជាងគេបំផុតព្រះអង្គជ្រើសរើសអ្នករាល់គ្នាមកពីព្រះអង្គស្រឡាញ់អ្នករាល់គ្នាហើយសពព្រះハរតិយគោរពតាមព្រះបន្ទូលដែលព្រះអង្គបានសັນយាជាមួយនឹងបុព្វពយបរិរិទ្ធរបស់អ្នករាល់គ្នាហើយនេះហើយបានជាព្រះជាម្ចាស់ប្រាឫទ្ធបារមីដ៏ខ្លាំងពូកាយរបស់ព្រះអង្គដើម្បីនាំអ្នករាល់គ្នាចេញពីស្រុកដែលអ្នករាល់គ្នាបានធ្វើជាទាសករព្រះអង្គរំដោះអ្នករាល់គ្នាឲ្យរួចពីកណ្ដាប់ដៃរបស់ព្រះចៅផារ៉ោនជាស្ដាច់ស្រុកអេស៊ីប ដូចស្នែអ្នកត្រូវទទួលស្គាល់ថាមានតែព្រះអង្គម្ចាស់ជាព្រះរបស់អ្នកប៉ុណ្ណោះដែលជាព្រះដ៏ពិតប្រកបព្រះអង្គគ្រប់តាមសម្ព័ន្ធមេត្រីរបស់ព្រះអង្គដោយព្រះហាររតិស្មោះត្រង់ហើយសំដែងព្រះហាររតិមេត្តាករុណារហូត1000ដំណោចំពោះអ្នកដែលស្រឡាញ់ព្រះអង្គនិងការតាមបទបញ្ជារបស់ព្រះអង្គនេះគឺជារបៀបរបស់លោកម៉ូសេនៅក្នុងការនិយាយទៅកាន់ពួកគេព្រះជាម្ចាស់បាននាំអ្នករាល់គ្នាចេញពីចំណងរបស់ពួកអេស៊ីប ហើយឥឡូវនេះព្រះអង្គកំពុងតែនាំអ្នករកគ្នាចូលទៅកាន់ទឹកដីសัญญាព្រះជាម្ចាស់ស្មោះត្រង់ហើយព្រះអង្គមិនស្មោះត្រង់ចំពោះតាលោកអ្នកមានគភ៌ច្រើនប៉ុណ្ណោះទេប្រងបានមានបន្ទូថាព្រះជាម្ចាស់ស្មោះត្រង់ចំពោះលោកអ្នកព្រោះព្រះអង្គស្រឡាញ់លោកអ្នកនេះគឺជាហេតុផលដូចគ្នាដែលថាព្រះជាម្ចាស់មានភៀបស្មោះត្រង់ចំពោះលោកអ្នកហើយនឹងខ្ញុំព្រោះព្រះអង្គស្រឡាញ់យើងព្រះអង្គស្រឡាញ់យើងព្រោះនោះ គឺជានិស័យរបស់ផងព្រះអង្គដែលមានពេញដោយសេចក្តីស្រឡាញ់ដូច្នេះនៅពេលដែលលោកអ្នកបានមើលខគម្ពីទាំងនោះលោកអ្នកនឹងដឹងថាព្រះអង្គមានបន្ទូលយ៉ាងសម្ញថានេះគឺជាអ្វីដែលយើងបានសន្យានឹងលោកអាប់រ៉ាហាំអ៊ីសានិងយ៉ាកុបហើយឥឡូវនេះយើងក៏រုပ်តាមពាក្យសន្យារបស់យើងផងដែរយើងនឹងនាំអ្នករាល់គ្នាចូលទៅកាន់ទឹកដីដ៏បរិសុទ្ធដែលជាទឹកដីសន្យាសូមយើងបានមើលនៅក្នុងទំនុកដំកើង ចម sam ្ពោះ36នៅក្នុងខ5អោប្រាម្ចាស់អើយព្រះハរិតេមេត្តាករុណារបស់ព្រះអង្គខ្ពស់រហូតដល់ផ្ទៃមេឃព្រះハរិតេស្មោះស្ម័គ្ររបស់ព្រះអង្គខ្ពស់ជាងអាកាសវិហាភាពស្មោះត្រង់របស់ផងព្រះជាម្ចាស់មិនអាចវាស់ស្ទឹងបានទេលោកអ្នកមិនអាចដាក់ភាពបរិសុទ្ធនៅក្នុងប្រអប់បានទេប៉ុន្តែលោកអ្នកក៏មិនអាចសម្របតាមភាពស្មោះត្រង់បានដែរ វាគឺជានិស័យរបស់ផងព្រះជាម្ចាស់ដែលអាចពឹងពាក់បានដែលអាចជឿទុកចិត្តបានដែលមានភាពនឹងនរដែលមិនចេះ lang ចោមិនបរាជ័យនិងមិនស្ទាក់ស្ទើរនៅគ្រប់ទាំងសេចក្តីសន្យានិងអ្វីៗដែលព្រះអង្គសន្យាថាព្រះអង្គទ្រង់នឹងធ្វើសូមមើលមួយទៀតនៅក្នុងព្រះគម្ពីរក្រុងថុកសៃទី1នៅក្នុងជំពូកមួយហើយខ្ញុំចង់ឲ្យលោកអ្នកបានកត់សម្គាល់ពីអ្វីដែលព្រះអង្គបានមានបន្ទូលនៅក្នុងគម្ពីរនេះព្រះជាម្ចាស់ពិតជាស្មោះត្រង់ខ្លាំងណាស់ ព្រះគម្ពីរក្រុងថោខសៃទី1ចំពုပ်1ខ9ព្រះជាម្ចាស់មានព្រះハរតេស្មោះត្រង់ព្រះអង្គបានប្រទះហៅបងប្អូនឲ្យរួមរស់ជាមួយព្រះបុត្រារបស់ព្រះអង្គគឺព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់នៃយើងហើយបន្តមកខ្ញុំចង់ឲ្យយើងបានមើលត្រឡប់មកវិញគឺនៅក្នុងខទី8នៅក្នុងព្រះគម្ពីរក្រុងថោខសៃទី1ចំពုပ်1ដដែលនឹងធ្វើឲ្យបងប្អូនបានខ្ជាប់ខ្ជួនរហូតដល់ទីបំផុត at មានទោះបិយអ្វីនៅថ្ងៃដែលព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងយាងមកដល់លោកមានប្រសាទព្រះជាម្ចាស់ដែលបានសង្គ្រោះលោកអ្នកបានប្រាប់លោកអ្នកថាព្រះអង្គនឹងឲ្យលោកអ្នកបានខ្ជាប់ខ្ជួនរហូតដល់ទីបញ្ចប់មិនត្រឹមតែនៅសម័យព្រះអង្គប៉ុណ្ណោះទេប៉ុន្តែឥឡូវនេះក៏ព្រះអង្គនឹងនាំលោកអ្នកទៅកាន់លំនៅឋានសួគ៌ដែរ អ្វីក៏ដោយដែលព្រះជាម្ចាស់បានចាប់ដាននៅក្នុងលោកអ្នកហើយនឹងខ្ញុំព្រះជាម្ចាស់នឹងបំពេញតើហើយរីពីព្រះអង្គគឺជាព្រះដែលស្មោះត្រង់ព្រះជាម្ចាស់នឹងមិនអត់ទោសចំពោះអំពើបាបរបស់ផងយើងនឹងសង្គ្រោះយើងលើមូលដ្ឋានគ្រឹះមួយជាជាងការពិតដែលថាព្រះអង្គគឺជាព្រះដបបរិសិទ្ធព្រះអង្គគឺជាព្រះអង្គម្ចាស់ដែលគូអោយស្រឡាញ់និងជាព្រះដែលអត់ទោសព្រះអង្គមិនដែលសង្គ្រោះយើងដោយការប្រព្រឹត្តដោយសេចក្តីសន្យា នឹងដោយអកัปកិរិយាតិពីព្រោះការទាំងអស់នោះនឹងមានការផ្លាស់ប្ដូរវានឹងមានភាពឡាងចោនឹងប្រែប្រួលជានិច្ចប៉ុន្តែព្រះអង្គនឹងសង្គ្រោះយើងដោយប្អែកទៅលើភាពស្មោះត្រង់របស់ផងព្រះអង្គព្រះអង្គនឹងប្រាប់យើងឲ្យបញ្ចប់ហើយព្រះអង្គនឹងនាំយើងទៅកាន់សេរីរុងរឿងមានខជាច្រើនផ្សេងទៀតដែលលោកអ្នកហើយនឹងខ្ញុំអាចសម្ដៅទៅលើសេចក្ដីសັນយារបស់ផងព្រះជាម្ចាស់ថាព្រះអង្គ ត្រង់ស្មោះត្រង់ចំពោះយើងហើយព្រះអង្គអាចនឹងពឹងពាក់បានរឿងមួយដែលព្រះអង្គពិតជាចង់ឲ្យយើងធ្វើជាលទ្ធផលនៃសេចក្តីនោះគឺត្រូវជឿទុកចិត្តលើព្រះអង្គមានខលជាច្រើននៅក្នុងព្រះកម្ពីដែលយើងត្រូវបានលើកទឹកចិត្តឲ្យជឿទុកចិត្តលើព្រះជាម្ចាស់សូមមើលនៅក្នុងព្រះកម្ពីទំនុកដំណកາງចំពុក56ខ3ដល់ខ4ហើយនៅក្នុងព្រះកម្ពីទំនុកដំណកາງនេះ គឺជាទំនុកមួយក្នុងចំណោមទំនុកនំកាំងជាច្រើនដែលលោកអ្នកហើយខ្ញុំត្រូវបានលើកទឹកចិត្តដើម្បីដាក់ជំនឿរបស់ផងយើងលើព្រះអង្គម្ចាស់សូមស្ដាប់អ வை ដែលលោកបានមានប្រសាសន៍ខ្ញុំសរសើរតម្កើងព្រះបន្ទូលសັນយារបស់ព្រះជាម្ចាស់ខ្ញុំទុកចិត្តលើព្រះជាម្ចាស់ហើយខ្ញុំនឹងមិនភ័យខ្លាចអ வை ឡើយតើមនុស្សដែលរមែងតែងតែស្លាប់អាចធ្វើអអ្វីខ្ញុំកាត់ នៅក្នុងទំនុកដំណការដដាលនៅក្នុងជំពូកទី62ខ8ដែលជាការលើកទឹកចិត្តមួយទៀតដើម្បីបញ្ជាក់អំពីការដាក់ជំនឿទុកចិត្តរបស់ផងយើងលើភាពស្មោះត្រង់របស់ផងប្រជាជាម្ចាស់ប្រជាជនអើយចូលនាំគ្នាផ្ញើជីវិតលើព្រះអង្គគ្រប់ពេលវេលាទៅចូលទូលស្្វាយព្រះអង្គពីទុកកង្វល់របស់អ្នករាល់គ្នាតបិតព្រះជាម្ចាស់ជាជំនរោគរបស់យើងហើយនៅក្នុងព្រះគម្ពីរហេព្រើរជំពូក3ខ5ដល់ខ6 គំពឹងលើការចេះដឹងរបស់ខ្លួនឡើយតែត្រូវទុកចិត្តលើព្រះជាម្ចាស់ទាំងស្រុងចូលនឹកដល់ព្រះជាម្ចាស់ក្នុងគ្រប់កិច្ចការដែលគូនធ្វើនោះព្រះអង្គនឹងទ្រទ្រាយផ្លូវរបស់គូនតើទូទស្សស្គាល់អ្វីអំពីព្រះអង្គគឺទូទស្សស្គាល់បំណងព្រះハរតេយរបស់ផងព្រះអង្គសម្រាប់ជីវិតរបស់ផងលោកអ្នក ទទស្សកលពិភពដែលគូឲ្យទុកចិត្តបានរបស់ផងព្រះអង្គដែលព្រះអង្គគឺជាព្រះដែលស្មោះត្រង់ក្នុងការគោរពពាក្យសន្យារបស់ផងព្រះអង្គចំពោះជាងគឺព្រះអង្គត្រង់នឹងធ្វើតាមពាក្យសន្យារបស់ផងព្រះអង្គនៅពេលដែលលោកអ្នកគិតអំពីការពិតដែលយើងទាំងអស់គ្នានឹងឆ្លងកាត់រដូវកាលដែលផ្លាស់ប្តូរនៅក្នុងជីវិតយើងត្រូវការយុត្តិការយើងត្រូវការអ្វីមួយដើម្បីលើកទឹកចិត្តជាងនៅពេលដែលរដូវកាលទាំងនោះ មានភៀបអវិជ្ជាមានហើយជាច្រើនដងគឺធ្វើឲ្យយើងមានការខកចិត្តចំពោះរដូវកាលទាំងអស់នោះតើមានកលការណាផ្សេងទៀតដែរទេគឺមាននោះវាគឺជាភៀបស្មោះត្រង់របស់ផងព្រះជីមចាព្រះអង្គមិនត្រឹមតែបានសន្យាចំពោះប្រជារាជរបស់ផងព្រះអង្គនៅគ្រាសញ្ញាចាហើយនៅสมัยដែលព្រះអង្គបានຮູ້នៅលើផែនដីប៉ុណ្ណោះទេព្រះអង្គបានសន្យាថានឹងស្មោះត្រង់ចំពោះយើងម្នាក់ម្នាក់គ្រប់สมัยទាំងអស់ ព្រោះជានីស័យរបស់ផងព្រះអង្គគឺព្រះអង្គទ្រង់ស្មោះត្រង់មានអ្នកខ្លះបាននិយាយថាបន្ទាប់ឥឡូវនេះតើអ្វីជាមូលដ្ឋានគ្រឹះដែលខ្ញុំជឿថាព្រះអង្គទ្រង់ស្មោះត្រង់តើអ្វីទៅជាមូលដ្ឋានគ្រឹះរបស់ផងខ្ញុំដែលខ្ញុំជឿថាព្រះអង្គអាចស្មោះត្រង់ក្នុងគ្រប់ទាំងកលតិសៈនៃជីវិតរបស់ផងខ្ញុំយើងទាំងអស់គ្នាត្រូវឆ្លងកាត់រដូវកាលនៃការផ្លាស់ប្ដូរនៅក្នុងជីវិតរបស់ផងជាង នឹងថាតើព្រះជីមចាស់ស្មតត្រង់ដែរឬទេជាច្រើនដងមនុស្សឆ្លងកាត់រដូវកាលនៃជីវិតហើយពួកគេមានអារម្មណ៍ថានៅឆ្ងាយពីព្រះជីមចាស់ពួកគេមានអារម្មណ៍ថាគ្មានប្រវត្តិធម៌របស់ព្រះជីមចាស់ទេហើយមើលទៅហាក់បីដូចជាព្រះជីមចាស់មិនខ្វល់ខ្វាយតើស្អาะមើលទៅហាក់បីដូចជាប្រអង្មិនឆ្លើយតបចំពោះសេចក្តីអธิษฐานរបស់ពួកគេហើយមើលទៅហាក់បីដូចជាប្រអង្មិនចាប់អារម្មណ៍ពួកគេតាំងពីដើមមកពួកគេ ហប៣ដូចជាគ្មានទឹដដាលក្នុងជីវិតរបស់ពួកគេហប៣ដូចជាគួឲ្យអស់សង្ឃឹមគួឲ្យបាក់ទឹកចិត្តណាស់តើព្រះជាម្ចាស់ស្មោះត្រង់ដែរឬទីព្រះអង្គនៅតែស្មោះត្រង់អោព្រះជាម្ចាស់អើយតើហេតុអ្វីបានជាខ្ញុំជឿថាព្រះអង្គនៅតែស្មោះត្រង់សូមអនុញ្ញាតឲ្យខ្ញុំផ្ដល់ហេតុផល៤យ៉ាងស្ដីអំពីការដែលជឿថាព្រះអង្គទ្រង់ស្មោះត្រង់ទី១ លោកអ្នកអាចទុកចិត្តបានថាព្រះអង្គស្มาะត្រង់ព្រោះនីស័យរបស់ផងព្រះអង្គគឺស្มาะត្រង់ហើយមិនត្រឹមតែបំណងគឺព្រះអង្គសັບញ្ញុញ្ញានព្រះអង្គជ្រាបនៅអវ័យវ័យទាំងអស់ខ្ញុំត្រូវការដឹងថាព្រះជាម្ចាស់ពិតជាសັບញ្ញុញ្ញានដែលមានន័យថាមិនថារដូវកាលណានៅក្នុងជីវិតរបស់លោកអ្នកជាអវ័យទេតើជាលោកអ្នកមានភាពជាយុវវ័យលោកអ្នកនៅក្នុងវ័យកណ្ដាលឬក៏ជាច្រើនឆ្នាំក្រោយមកនៃជីវិតរបស់លោកអ្នក មិនថាជិះមានបញ្ហាអវ័យដែលលោកអ្នកបានជួបប្រទះនៅក្នុងជីវិតមិនថាកលៈទិសៈរបស់លោកអ្នកមានជាអវ័យនោះទេមិនថាជិះលោកអ្នកមានការលំបាកច្រើនប៉ុណ្ណានោះទេខ្ញុំត្រូវតែយល់ថាព្រះជិមចាមានពេញដោយសັບញ្ញុញ្ញាណគ្រប់យ៉ាងហើយព្រះជិមចាដឹងយ៉ាងលម្អិតល្អន់ពីរដូវកាលនៃការឈឺចាប់នៃការលំបាកហើយនិងការលបងលោរបស់ផងលោកអ្នកយ៉ាងច្បាស់ប្រកបព្រះជិមចាទ្រង់ជាព្រះដែលសັບញ្ញុញ្ញាណ ព្រះអង្គជ្រាបពីលក្ខណៈរបស់ផងជិងទាំងអស់ហើយព្រះអង្គជ្រាបមុនពេលដែលវាបានកើតឡើងទៅទៀតព្រះអង្គជ្រាបថាតើហេតុអ្វីបានជាព្រះអង្គអនុញ្ញាតឲ្យវាបានកើតឡើងហើយព្រះអង្គជ្រាបពីអ្វីដែលជាពាក្យពន់ហើយនឹងហេតុអ្វីបានជារឿងទាំងអស់នោះកើតឡើងនៅក្នុងជីវិតរបស់ផងជិងព្រះអង្គជ្រាបព្រះអង្គជ្រាបយ៉ាងច្បាស់ពីគន្លងដែលលោកអ្នកហើយនឹងខ្ញុំស្ថិតនៅក្នុងរដូវកាលនេះមួយព្រះអង្គជ្រាបថាយើងកំពុងតែស្ថិតនៅទីណា ក្នុងរដូវកាលនៃជីវិតរបស់ផងជិងកំពុងតែចាប់ផ្ដើមកំពុងតែបញ្ចប់ឬក៏កំពុងតែស្ថិតនៅក្នុងពាក់កណ្ដាលហើយព្រះអង្គជ្រាបថាយើងមានអារម្មណ៍ឈឺចាប់ប៉ុណ្ណាទៀតផងជាច្រើនដងព្រះជាម្ចាស់ជ្រាបថាយើងនឹងត្រូវលើក boung ឲ្យមានការសង្ស័យថាព្រះអង្គស្រឡាញ់ដោយសារលក្ខឋានអវ័យដែលយើងកំពុងតែមានអារម្មណ៍មូលដ្ឋានគ្រឹះដែលលោកអ្នកឲ្យដូចខ្ញុំអាចជឿថាព្រះអង្គមានភាពស្មោះត្រង់ គឺព្រះអង្គសពញ្ញុញ្ញាណព្រះអង្គជ្រាបគ្រប់ទាំងអស់តាមនិស័យរបស់ផងព្រះអង្គព្រះអង្គជ្រាបរឿងរាវលំអិតនៃកន្លែងដែលជីវិតរបស់ផងយើងកំពុងតែស្ថិតនៅអវ័យដែលលោកអ្នកត្រូវការអវ័យដែលលោកអ្នកមានអារម្មណ៍ហាក់បីដូចជាលោកអ្នកត្រូវការកន្លែងដែលលោកអ្នកមានការឈឺចាំនិងអវ័យដែលព្រះអង្គជ្រាបពីរឿងរាវទាំងអស់នេះនិងអវ័យដែលនឹងនាំមុខទៅនឹងការព្យាបាលដល់ប្រលឹងដល់វិញ្ញាណដល់រូបកាយរបស់លោកអ្នក ឬតាមបំពេញសេចក្តីត្រូវការរបស់ផងលោកនេះដូច្នោះមូលដ្ឋានគ្រឹះទី1គឺជាការពិតដែលថាព្រះអង្គមានសັບញ្ញុញ្ញាណទី2ព្រះអង្គមានគ្រប់ប្រជេស្តាព្រះអង្គគឺជាព្រះដែលមានគ្រប់ប្រជេស្តាដោយដែលប៉តកំពីបានចែងថាព្រះអង្គមានគ្រប់ទាំងអំណាចតើខ្ញុំត្រូវអនុវត្តការនេះនៅក្នុងជីវិតរបស់ផងខ្ញុំយ៉ាងដូចបេច ដោយសារព្រះអង្គគឺជាព្រះដែលស្มาะត្រង់និងដោយសារព្រះអង្គជ្រាបនៅអវ័យវ័យយ៉ាងល្អិតល្អន់និងមានគ្រប់ទាំងអំណាចប្រជេស្តាខ្ញុំអាចធានាអះអាងបានថាព្រះអង្គរបស់ផងខ្ញុំមានអំណាចគ្រប់គ្រាន់ដើម្បីបំពេញសេចក្តីត្រូវការដើម្បីនឹងគ្រប់គ្រងនិងដើម្បីជំរុញកលៈទេសៈនិងរដូវការនៃជីវិតរបស់ផងខ្ញុំនិងដើម្បីផ្គត់ផ្គង់នៅរដូវការណាមួយដែលយើងមាននៅក្នុងរដូវការទាំងអស់នោះព្រះជាម្ចាស់អាចឲ្យយើងបានដាកាត់ នៅរដូវកាលទាំងអស់ដោយទុកចិត្តដោយមានការទីនាអះអាំងនិងដោយដឹងនៅក្នុងចិត្តរបស់ផងយើងថានៅពេលដែលមានអន្តៈនៅតាមផ្លូវព្រះអង្គនឹងឃើញយើងឆ្លងកាត់ថាมันមានការអវិកាឡើងទីព្រះអង្គមានអំណាចក្នុងការគ្រប់គ្រងគ្រប់រដូវកាលទាំងអស់នៃក្នុងជីវិតរបស់ផងយើងមានរដូវកាលមួយចំនួនទៀតដែលលោកអ្នកនឹងខ្ញុំបានឆ្លងកាត់ហើយយើងគិតថា អព្រះជាម្ចាស់អើយព្រះអង្គអាចជាឲ្យផុតពីការនោះបានព្រះអង្គអាចធ្វើបានប៉ុន្តែតើលោកអ្នកមានចាំពីអ្វីដែលលោកពុលបានមានប្រសាទគឺនៅក្នុងព្រះគម្ពីររ៉ូមយើងដឹងទៀតថាអ្វីៗទាំងអស់ផ្សំគ្នាឡើងដើម្បីឲ្យអស់អ្នកស្រឡាញ់ព្រះជាម្ចាស់បានទទួលផលល្អគឺអ្នកដែលព្រះអង្គបានត្រាស់ហៅមកស្របតាមគម្រោងការរបស់ព្រះអង្គ ព the ្រះជាម្ចាស់របស់ផងយើងកំពុងតែរៀបចំកលៈទេសៈសម្រាប់ជីវិតរបស់ផងយើងស្របតាមគម្រោងការនិងសេរីរងរឿងរបស់ផងព្រះអង្គនិងសម្រាប់សិកដីល្អរបស់ផងយើងដូច្នេះសូមគិតអំពីការនេះបានថាជាលោកអ្នកហើយនឹងខ្ញុំស្ថិតនៅក្នុងរដូវកាលណាមួយនោះទីព្រះជាម្ចាស់នៅតែធ្វើតាមគម្រោងការរបស់ផងព្រះអង្គហើយយើងក៏មិនមានការអ្វីខុសប្លែកគ្នាដែលថាហេតុអ្វីបានជាលោកអ្នកទៅដល់ទីនោះ ឬតើលោកអ្នកទៅដល់ទីនោះយ៉ាងដូចម្ដេចនោះទេព្រះជាម្ចាស់អនុញ្ញាតឲ្យវាកើតឡើងនៅក្នុងជីវិតរបស់លោកអ្នកព្រះអង្គមានលោកអ្នកនៅក្នុងគំនិតរបស់ផងទ្រងហើយព្រះអង្គអាចនឹងនាំលោកអ្នកឲ្យឆ្លងកាត់ការទាំងអស់នោះបានដូច្នេះតើលោកអ្នកឃើញដែរឬទេព្រះអង្គក៏មានអំណាចដើម្បីនឹងបង្កើនល្បឿនដំណើរការទាំងអស់នោះឬក៏បន្ថយដំណើរការទាំងអស់នោះបានផងដែរ តើហេតុអ្វីទៅដែលកំណត់ថាលោកអ្នកនឹងខ្ញុំត្រូវឆ្លងកាត់រដូវកាលមួយចំនួននៅក្នុងជីវិតរបស់ផងយើងយ៉ាងលឿនបណ្ណានោះខ្ញុំគិតថាវាផ្អាចលើគំរោងការរបស់ផងព្រះជាម្ចាស់សម្រាប់យើងប្រសិនបើយើងស្ថិតនៅក្នុងគំរោងការរបស់ផងព្រះជាម្ចាស់ព្រះអង្គជ្រាបថារដូវកាលនោះត្រូវបន្តទៀតឬក៏រដូវកាលនោះมันត្រូវបន្តទៀតហើយបន្តមកតើលោកអ្នកដឹងដែរឬទេថាព្រះអង្គនឹងធ្វើអ្វីទៀត គឺព្រះអង្គនឹងរៀបចំកលតិស័កនៃជីវិតរបស់ផងយើងដើម្បីបន្តរដូវកាលនោះឲ្យបានយូររហូតដល់ព្រះអង្គអាចសម្ bracht អ្វីៗដែលមាននៅក្នុងគុណិតរបស់ផងព្រះអង្គសម្រាប់ជិងបានឥឡូវនេះយើងទាំងអគ្នាចង់កាត់រដូវកាលមួយចំនួនចេញហើយបន្តមកយើងនិយាយថានៅក្នុងរដូវកាលទាំងនេះឲ្យព្រះជាម្ចាស់អើយសូមគ្រាន់តែបំភ្លេចរឿងផ្លាស់ប្តូរហើយអនុញ្ញាតឲ្យយើងបន្តទៀតទៅ ពន្តាសួរថាតើលោកអ្នកដឹងថាយ៉ាងដូចម្តេចដែរទីព្រះជាម្ចាស់បានមានបន្ទូលថាព្រះអង្គកំពុងតែរៀបចំកលៈទេសៈរបស់ផងយើងដោយប្អ្អាយលើសេចក្តីមេត្តាករុណាដោយប្អ្អាយលើគោលបំណងនិងសេរីរុងរឿងរបស់ផងព្រះអង្គដើម្បីជាសេចក្តីល្អរបស់ផងជិងយើងបានដឹងថាមូលដ្ឋានទី1ជាការពិតដែលថាព្រះអង្គជ្រាបអំពីរឿងទាំងអស់នោះទី2មានគ្រប់អំណាចប្រជិស្តាដើម្បីនឹងគ្រប់គ្រងហើយទី3 គឺព្រះអង្គមានវត្តមានគ្រប់ទីកន្លែងដែលមានលក្ខណៈសម្ញថាគ្រប់រដូវការនៃជីវិតរបស់ផងលោកអ្នកហើយនឹងខ្ញុំដែលធ្លាប់បានឆ្លងកាត់គឺយើងបានឆ្លងកាត់រដូវការនោះនៅក្នុងប្រវត្តិមានរបស់ផងព្រះជាម្ចាស់ដ៏មានគ្រប់ទាំងប្រជេតសាយើងមិនបានឆ្លងកាត់រដូវការនោះតែម្នាក់ឯងដោយជាអ្នកជាម្នាក់ដែលមានភៀបអាយកាលនោះទីយើងបានធ្វើដំណើរពីមួយផ្នែកទៅមួយផ្នែក អក្យដៃជាមួយនឹងព្រះជាម្ចាស់ជានេះយើងបានធ្វើដំណើរនៅក្នុងប្រវត្តិធម៌របស់ផងព្រះជាម្ចាស់ដកគង្គនៅដែលបានមានបន្ទូលនៅក្នុងព្រះកំពីហេប្រឺចំពុក13ខ5ថាយើងមិនទុកអ្នកចោលហើយក៏មិនបោះបង់ចោលអ្នកដែរมันថាចិត្តស្ថិតនៅក្នុងកលៈទេសៈมันថាចិត្តស្ថិតនៅក្នុងរដូវកាលណានោះទេយូរយឺតឆាប់ប៉ុណ្ណានោះទេมันថាខ្លាំងខ្លាប៉ុណ្ណានោះទេมันថាឈឺចាប់ឬក៏ងាយស្រួលយ៉ាងណានោះទេព្រះយេស៊ូវបានមានបន្ទូលថា យើងតែងតែនៅទីនេះអ្វីដែលអស្ចារ្យគឺថាព្រះជីមចាទ្រង់ស្មោះត្រង់ណាស់មិនថាជាលោកអ្នកហើយនិងខ្ញុំរត់ឆ្ងាយប៉ុណ្ណានោះទេយើងមិនដែលលើអំពីការឈោងចាប់របស់ផងព្រះជីមចាដែលពោពេញដោយសេចក្តីស្មឡាញ់ដែលពោពេញដោយមេត្តាករុណាដល់ទុនพลុននិងសេចក្តីអាណិតអាសូររបស់ផងទ្រង់នោះទីនេះគឺជារឿងមួយដែលយើងត្រូវសរសើរតម្កើងដល់ព្រះអង្គវាគឺជារឿងមួយទៀតដែលត្រូវអនុវត្តនៅក្នុងជីវិតរបស់ផងជី ព្រះជាម្ចាស់អើយព្រះអង្គត្រង់ស្មោះត្រង់ណាស់នៅក្នុងព្រះគម្ពីរហេព្រើរចំពង13ខ8បានចែងថាព្រះយេស៊ូវគ្រីស្ទមិនដែលប្រែប្រួលឡើយពីដើមសព្វថ្ងៃនិងរហូតដល់អវកលជនិតព្រះអង្គនៅតែដដែលសេចក្តីនេះគឺមានន័យថាមិនថាជាមានការអ្វីកើតឡើងនោះទេព្រះអង្គនៅតែដដដែលថ្ងៃនេះម្សិលមិញថ្ងៃស្អែកនិងនៅអវកលជនិតព្រះអង្គនៅតែដដដែលទី4 គ <lad> ឺជាភាពមិនចាស់ប្រែប្រួលរបស់ផងព្រះអង្គដែលព្រះជាម្ចាស់មិនដែលប្រែប្រួលឡើយព្រះអង្គមិនដែលផ្លាស់ប្ដូរឡើយហើយគ្រប់ពេលគឺព្រះអង្គនៅតែដដែលយើងមានការផ្លាស់ប្ដូររដូវកាលមានការផ្លាស់ប្ដូរប៉ុន្តែមានអ្វីមួយដែលមិនផ្លាស់ប្រែនោះគឺព្រះជាម្ចាស់ដ៏មានគ្រប់ប្រជាស្ដាព្រះជាម្ចាស់ដ៏ដដែលដែលបានបង្កើតอาดាមដោយមានភាពឥតខ្ចោះរបស់ផងព្រះអង្គគឺជាព្រះដ៏ដដែលនោះ កំពុងតែមើលមុខយើងម្នាក់ម្នាក់ព្រះជាម្ចាស់បានដាល់ប្រែប្រួលព្រះអង្គបានដាល់ចាស់ទេហើយព្រះអង្គក៏បានដាល់ត្រឡប់ទៅជាខ្មែងដែរព្រះអង្គមិនខ្លាំងជាងមុនទេហើយព្រះអង្គក៏មិនខ្សោយជាងមុនដែរព្រះអង្គក៏មិនមានជាងមុនហើយក៏មិនក្រជាងមុនដែរព្រះអង្គត្រង់គឺជាព្រះហើយជាព្រះដែលមិនចេះប្រែប្រួលបានជានៅថ្ងៃនេះខ្ញុំសូមលើកទឹកចិត្តដល់អស់លោកបងប្អូនថាគ្រប់រដូវកាលនៅក្នុងជីវិតរបស់ផងយើង តែងត tài ែមានការប្រែប្រួលហើយជាចរន្តដងនៅក្នុងរដូវកាលទាំងនោះគឺមានការប្រែប្រួលជារាល់ថ្ងៃយើងមានរឿងដ៏គួរឲ្យភ្ញាក់ផ្អើលមួយនៅក្នុងជីវិតរបស់ផងជិងដែលយើងមិនមានគំរងទុកចំពោះបញ្ឈប់ការវិភាគរបស់ផងជិងគំរងការរបស់ផងជិងសុបិនរបស់ផងជិងដំណើរផ្សងព្រេងរបស់ផងជិងតើនឹងមានអ្វីកំពុងតែកើតឡើងទៅគឺព្រះជាម្ចាស់នៅតែស្មោះត្រង់ ដូចនេះមូលដ្ឋានគ្រឹះនៃការជាតុកចិត្តលើព្រះអង្គរដូវកាលនៃជីវិតគឺត្រូវមើលឲ្យឃើញថាតើព្រះជាម្ចាស់ជាណោះព្រះអង្គមានសັບញ្ញុញ្ញាណព្រះអង្គជាគ្រប់ទាំងអស់ព្រះអង្គមានសិពានុភាពព្រះអង្គមានគ្រប់ទាំងអំណាចព្រះអង្គគង់នៅគ្រប់ទីកន្លែងហើយព្រះអង្គទ្រង់មិនចេះប្រែប្រួលដោយព្រោះការទាំងអស់នោះគឺជានិស្ស័យរបស់ផងព្រះអង្គ ព្រះអង្គមិនស្រឡាញ់លោកអ្នកខ្លាំងឬក៏តិចជាងការដែលព្រះអង្គបានធ្វើនោះទេព្រះអង្គមិនដាច់ធ្វើដាក់លោកអ្នកឲ្យប្រសារជាងឬក៏អន់ជាងមុននោះទេគឺព្រះអង្គកំពុងតែធ្វើការក្នុងជីវិតរបស់ផងជើងដោយយោងលើបំណងប្រហារតីដ៏គ្រប់លក្ខណ៍របស់ផង។អរគុណព្រះជាម្ចាស់សូមព្រះប្រទានពរ។ ព្រះជាម្ចាស់ក៏ប៉ុន្តែធ្វើការនៅក្នុងជីវិតរបស់លោកអ្នកមិនថាលោកអ្នកដឹងឬមួយក៏អត់នោះទេបណ្ឌិតស្តេនលីបានលើកទឹកចិត្តលោកអ្នកឲ្យស្វែងរកព្រះហួរនៃសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់នៅក្នុងការរំបាក់របស់លោកអ្នកនិងតាមរយៈការរំបាក់របស់លោកអ្នកនោះព្រះជាម្ចាស់តែងតែនៅទីនោះឲ្យនឹងតរតងលោកអ្នកមិនថាលោកអ្នកមានការជឿចាប់ប៉ុណ្ណានោះទេអ្នកសរសេរទំនុកដង្កើងចម្ពោះ91រំលឹកយើងពីគៀបស្មោះត្រង់របស់ព្រះជាម្ចាស់ លោកសរសេរនៅក្នុងទំនុកតੰការចំពោះ91ខ1ដល់ខ4ថាអ្នកណារួចនៅក្រោមការគ្រប់គ្រងរបស់ព្រះដកគពងគពុបំផុតអ្នកនູ້នឹងជ្រោកនៅក្រោមម luk បារមីរបស់ព្រះដ៏មានរទ្ធិនុភិបឬអអ្វីអអ្វីទាំងអស់ខ្ញុំទូលប្រອមអាចារ្យថាព្រះអង្គជាជ្រោកនឹងជាកម្ពែងការពៀទុបង្គំព្រះអង្គជាប្រានិតុបង្គំទូបង្គំផ្ញើជីវិតលើព្រះអង្គប្រອមអាចារ្យរំដោះអ្នកឲ្យរួចផុតពីអន្តៈឲ្យរួចផុតពីជំងឺរដ្ឋបាលផ្សេងៗ ព្រះអង្គនឹងការពីនេះអ្នកអាចជ្រុកតោនក្រោមមូលបារមីរបស់ព្រះអង្គបានព្រះハតៃស្មត់ត្រង់របស់ព្រះអង្គព្រៀបបីដូចខាលនឹងអើក្រោះការពីនេះសូមចូលរួមជាមួយយើងខ្ញុំនៅសប្តាហ៍ក្រោយទៀតសូមព្រះប្រធានពើ